Ashley ช่วยมือพองบันเต้ทางเควินตันยังไม่หายมันดังทับประลองจอบเต้มาค่ะปรับไอรีบไอวันตามปฏิขยมกับทางเควินตันซ้ำนังทว่าจะไม่ทวินนะสังกัดมือแกจะมโนรังปังทว่าไว้มาได้เล่นซากได้สำคัญแกประกันกนท้อนังผิบยึดแต่ท้อได้ชนะทางน้ำมวยแกตระแต่บันทว่าจะไม่ทวิทอมได้บันแต่ตัวจกใจนอกนี้เขาจะไอ้เธอสงสัยชมบ้านป่าใบที่แมนให้น้มแต่หกใบออฟออนเตอออฟออนซาเตอร์เย้รวยให้นะรวยให้โอเคปรองเปรียบนะเกมได้ปุ๋ยยื่นตะเลงไทยในนกคือตามร้องระบบปีมุกได้จีอาวุธการปีให้ต่อสู้บ้านก็จิตให้ซ้อมเรื่องคณีจิตให้นะมีอะไรคลาเมื่อนะเมื่อไหนว้าเราเอาไว้รอดิให้ฉันเตรียมเอาไว้เต้ฉันมันดังตีเนียงเจ้าจัดได้บ้านอะไรไปเนียงเจ้าสตรีขยำเลื่อนล่างมาให้เอ้ยว้าวบ้านให้เนี่ยนี่ละกรมฮอลเลชเน่เย้กรมนี้คณีจรันจีแบนให้เนี่ยนาท้าใครไอ้มาเนี่ยสมาหนังดับเนี่ยปีเนี่ยก็ยกชนะบ้านนี้แต่ระบบบ้านเมาส์มันเคยหล่อเต้ฮะแต่ไอ้บ่สายเตี้ยได้เจ้าก็บอกเลยเนาะบ่เป็นเจ้ามาพลอนก็เอาเกเตอร์ดับเบิลสวัสดิภาพแต่กาเปียคลุนเหมือนบ้านกะเป็นกระบอกยกเจงมาโกมาดองมือกะตินิท่าปอกกระบามคันเรื่องก็ได้โดยตัวกันเรียดีกลายเป็นการกระได้ให้บัดปลอลูเสียยับชั่วโมงตายยงบัลละเมอบอกเลี้ยงเลยสำหรับรับประใบบัลละเมอมันแม้นเชื่อการเปิดยงออกจ้า yes เรื่องเอากำลังจัดแต่ให้สบายจัดได้มันไอ้ไงมันแมนเต้คนกระได้จ้าเตะดังมันแมนเต้เจี๊ยบองโอนแต่ทลอบจอบกุ๊กไอ้ทลอบจอบกุ๊กไงเต้สกอร์เนี้ยเปิดชมโจถึงมือกุ๊กเพราะมันเนี่ยน้องสโลดบทครั้งนะรูปสะเป็นคลุนไม่หนึ่งอาจสโลดบทเต้สังมันแมนบานในท่าเจี๊ยมโนกระแมนนะขยำก็สะได้แต่ชมไปเอาจุดปูนยังมือมันเคยเต้ดังตรำทาทลอบจอบกุ๊กตราใต้มันแมนมนุษย์หรอสมตัวพองถึงออกนี่ขยำเคลียนให้สมหบสันบานตีประกอบจิบ้านน้องขยำหบเต้ประกอบจิเคลียนได้มาสลับบอลกับปูนทางนี้กันหบจมูกเคลียนได้นั่นมีแต่ไปช่วยได้แบบขมิ้นจานเอาหบอย่างไม่เต้เย่ปลองซองจอบให้บ้านทัวร์การบัดต้อยไปยิงซุ่มโอเคพวกมันเต้มายิงมันหบถึงเอาเคลียนได้ขยำหบอันนี้กับไปหบเต้ไงนี่ยิงเลยแต่ปีเนี่ยเต้กลมสมัยขยำจำเอาหัวยกใบมาเอาเต้หายไอ้เตะเกยยกเมาส์รถลางจงเปิดเจียปีบานนะใส่เกสนับนึกแต่ขยำยศไทยชัวแต่มาขายมาเลยโซนปันซันเอาช่วยเพิ่มหบก็เหมือนพลายได้นะฮะตามเปิดตื้อเลี้ยงจูเนี่ยบ่มรามันยังก็บานได้เปิดแมนได้เถอะเกอุตส่าห์เพิ่มบาปไอ้นะในช่วยเกตีนลุยสลังเกยาชมนั่งไอ้สลังเกนุชมก็อาสาช่วยหนึ่งได้เอาไม่ก่อนนี้มันทาชมสลังหนึ่งพองเถอะน้ำคะแนนหนึ่งยี่ไอ้เกหนึ่งยี่ดาวเนียงเฮ้ยชมอดดิมาชมกับดาวเฮ้ยกรอยอาหารโดยในขนมกุ๊กจังโจจัดโจตัวมือกุ๊กเพื่อจะเมทวีสมาจัดจมูกขนาดนี้ฮะเพื่อเมทวีสมาจัดในขนมกุ๊กไอจับอารมณ์ตรังโจแต่สัวสกตุ้งสำคัญจะปูปูเกยครั้งนะจำบานเต้การสมัยเนเรียนสกอลเมียนบัดแผะเฟื่อเขาเตยจอบกุ๊กเนบเตะเกยมันควาจมูกเกยเต้บ้านจะชมนัดบัดแผะแต่มือเกยแต่สมันมันดอทานในขนมนุ้งเมียนพนมเพลิงจานนะเนี่ยโต๊ะได้ขมิ้นมนุษย์ตัวมือเตยบานเกยหายถาจีบพนมเพลิงเปิดเจ้ากูอ่านนัดนะบ้านจิกชมตายแต่เฉลี่ยเปรี้ยวแต่เมื่อกี้ลูกครูปรับท่าเอาแต่จุบเนะคอพลายแต่เมื่อเนะจอบกุ๊กก็หลอดได้แต่เป็นนะบ่บัวขยำพองบ้านติ้งบ้านขมิ้นปัญหาหนูเต้แต่เตยสนาสมอันหยาดสันปริธานิเตยจมูกขนาดเต้เตยเสียเปียดอดหนานี่ฮะส่งไปแต่ขยมก็จำมันบานพ้องเกยปรับท่าคลาจุบเนะโตจอบกุ๊กจานชนำ
ពេលឃើញស្រីស្អាតហើយនឹងទោះមិនអញ្ចឹងពីមុនប៉ាខ្ញុំធ្វើចៅក្រមកាត់ទោសដាក់គុកច្រើនអ្នកណាស់បើជួបសត្រូវគិតយ៉ាងម៉េចទៅកុំនិយាយពីប៉ាខ្ញុំដាច់ខាតហាមនិយាយពីតកូលខ្ញុំដែរកំព្រួយអីបើមានអ្វីពួកជើងនឹងចាំជួយមើលរំខានហើយណាសុំទោសផងណាលោកឈ្មោះអីដែរខ្ញុំឈ្មោះអៃវ៉ែនជាអ្នកសមាជិកជាមួយ Jackie និង Lincoln 2 ឆ្នាំហើយអៃវ៉ែនការងារច្រើនណាស់តែនៅមកធ្វើជាមេធាវីស្ម័គ្រចិត្តទៀតតែទួចទេធ្វើតាមចិត្តពួកលោកចូលទៅបានហើយបាទអរគុណមែនហើយ Lincoln ប្រាប់អ្នកនឹងក៏ជាមេធាវីដែរអូមែនហើយនៅ office ជាមួយគ្នាគ្រីសនៅ office មួយទៀតជាមេធាវីដូចគ្នាហ៎អត់ទេខ្ញុំធ្វើការខាងធនាគារជាម្ចាស់ធនាគារតែផ្ញើខ្លួនផងណាហើយសួស្ដីអ្នកទាំងអស់គ្នាជួបគ្នាទៀតហើយណាថ្ងៃនេះពិសេសខ្លាំងណាស់ខ្ញុំនាំមិត្តថ្មីមកពីអ្នកណែកុំធ្វើបាបគេឲ្យសោះដឹងដែរទេម្នាក់នេះឈ្មោះថាព្រីថានីហើយម្នាក់នេះឈ្មោះថាអាហួរផ្ទះដៃស្វាគមន៍ពួកគេបន្តិចទៅហេពួកគេមានទោសអីពេលស្និទ្ធស្នាលហើយពួកគេនឹងនិយាយប្រាប់យើងតែយើងមិនគួរសួរពួកគេទេព្រោះថាមានអ្នកទោសខ្លាំងប្រព្រឹត្តខុសចាប់រំលោភបំពានខុសសិលធម៌ទើបពួកគេខ្លាចថាបើសិនជាឲ្យអ្នកផ្សេងដឹងប្រកាសជាមើលស្រាលពួកគេមិនខាននោះទេ Lincoln ចាំខ្ញុំណែនាំឲ្យស្គាល់ស្និទ្ធស្នាលគ្នាដូចមិត្តភក្តិអញ្ចឹងមិនខុសទេអ្នកខ្លាចចូលមកហើយក៏បារម្ភពីប្រពន្ធកូនខ្លួនឯងទើបជួយគ្រប់គ្រងរឿងលុយកាក់ឲ្យអូស្មានថាគ្រាន់តែមកមើលទេលោកជួយពួកគេធ្វើរឿងបែបនេះដែរតែទួចទេជួយបានក៏ជួយទៅខ្ញុំស្មានថាពួកម្ចាស់ធនាគារមើលឃើញតែលុយមិនអត់ទេថាលេងទេអាឡុងលើកនេះមិនបានចាំលើកក្រោយចុះមកណែមកសុំទោសផងហៀឡុងជជែកគ្នាចុះចាំខ្ញុំណែនាំមិត្តភក្តិខ្ញុំឲ្យស្គាល់គេឈ្មោះហួរយ៉ាងម៉េចចាញ់ទៀតហើយលិខិតសុំសម្រាប់ឡងមកវិញតាមពិនខ្ញុំសួរឲ្យហើយយ៉ាងម៉េចហើយតាមច្បាប់ព្រមឲ្យស្នើសុំបានតែមិនអនុញ្ញាតនោះទេតែក៏ជិតគ្រប់ពេលកំណត់ហើយនៅឡើង2ឆ្នាំតែមួយផ្លែតទេណែថ្ងៃអាទិត្យមុនមានស្ដាប់បទចម្រៀងដែរទេខ្ញុំក៏សូមបទចម្រៀងឲ្យហៀដែរណាបទពេលវេលាដែលត្រូវបំភ្លេចអូនពីរស់ណាស់ចូលចិត្តស្ដាប់ចម្រៀងរបស់ឆៃឈិននេះបទចាស់នាងចូលចិត្តដែរហើយចូលចិនឆាខ្វៃមានប្រវត្តិ100ឆ្នាំហើយយើងនៅតែហោមិត្តភក្តិឯងម្នាក់នេះពិតជាគួរឲ្យស្រឡាញ់មែនអរគុណអរុនសួស្ដីលោកគ្រូមេធាវីលិនគឺផ្ញើឯកសារមកយើងទទួលរឿងក្តីដែលរួមភេទជាមួយនឹងអនិកជនកូនក្តីរបស់ពួកយើងគឺជាប្រុសវ័យកណ្ដាលហើយខាងដើមចោតគឺជាក្មេងលោកខ្លួនដែលជាអនិកជនស្រីលោកខ្លួនស្គាល់កូនក្តីយើងឆាវប៉ៃថងតាមអ៊ីនធឺណិតក្រោយមកឆាវប៉ៃថងបញ្ឆោតអាចេឲ្យលោកខ្លួននៅផ្ទះរបស់ខ្លួនឯងសរុបទៅជាង10ដងឬរាល់ហើយឲ្យថ្លៃឈ្នួលខ្លួន2000មានច្រើនលើកដែលឆាវប៉ៃថងអាត់ឃ្លីបវីដេអូទុកត្រូវហើយដើមចោតយកឃ្លីបទាំងអស់នេះធ្វើផតតាំងប្តឹងថាមានទំនាក់ទំនងផ្លូវភេទនឹងក្មេងរួមភេទតាម Twitter មានឃ្លីបដែរទេគ្មានទេសកត់លើចំណុចនេះទៅរួមភេទតាមទ្វារធំក៏ត្រូវជាប់គុកអស់មួយជីវិតហើយអរគុណហើយណាលោកជាវនេះជាមេធាវីហ្វាន់ជឺអ៊ីមេធាវីហ្វាន់សួស្ដីលោកជាវពួកគេគឺជាកូនសិស្សខ្ញុំពួកគេនឹងជួយស៊ូក្តីនេះអង្គុយទៅលោកជាវមេធាវីហ្វាន់មានបទពិសោធន៍រឿងក្តីបែបនេះហើយគេនឹងជួយនិយាយរៀបរាប់ព័ត៌មានលម្អិតហើយលោកជួយរៀបរាប់ហេតុការណ៍ដែលកើតឡើងឲ្យគេស្ដាប់ផងទៅសូមឲ្យនិយាយការពិតមេធាវីហ្វាន់ពិតជាអាចជួយលោកបានលោកជាវពេលនេះលោកជាប់បទល្មើស2បទទី1រួមភេទជាមួយនឹងក្មេងមិនទាន់គ្រប់អាយុហើយទី2បង្ខំរួមភេទតាមទ្វារធំបទល្មើសទី1បើក្មេងក្រោមអាយុ13ឆ្នាំគឺទោសធ្ងន់បំផុតជាប់គុកមួយជីវិតតែពេលកើតក្តីយុវតីជ័យអាយុ15ឆ្នាំពេញទោសធ្ងន់បំផុតគឺថយមកច្រើនជាប់គុក5ឆ្នាំហើយបទល្មើសទី2បង្ខំរួមភេទតាមទ្វារធំបទល្មើសធ្ងន់ធ្ងរតែត្រូវមើលតាមករណីបើសិនជាស្ថានភាពនៅពេលនោះវាសរីនឹងការចាប់រំលោភលោកអាចជាប់គុកអស់មួយជីវិតតើលោកមានដឹងដែរទេ
កាត់អីខេកសូកូឡាមិនឆ្ងាញ់ទេ អត់ទេឆ្ងាញ់ តែមុខរបស់នាងមើលទៅដូចជាចិត្តជាប់គុកអញ្ចឹង ខ្ញុំសង្ស័យថាខ្ញុំស្គាល់ជេ ហ៎ មើលចាស់ ត្រូវឲ្យដូចណាស់គេត្រូវជាស្អីដល់នាង ពេលខ្ញុំទៅណែនាំនៅសាលាមធ្យមគេជាកូនសិស្សនៅទីនោះ ចៃដន្យណា ក្រោយមកយើងដោះដូរអ៊ីមែលគ្នាគេឧស្សាហ៍ផ្ញើមែលមករកខ្ញុំណាសួរពាក់ព័ន្ធនឹងរឿងមេធាវី ក្រោយក្តីរឿងឈិនចិនអានច្រើនប្រពន្ធគេទម្លាក់សមុទ្រហើយខ្ញុំរៀនយល់បានម្យ៉ាងបើដល់ពេលត្រូវដកខ្លួនចេញពុំនោះទេអាចធ្វើឲ្យតានតឹងបាន តែខ្ញុំមិនយល់ទេក្មេងប្រុសអាយុប្រហែលគេកំពុងតែគិតអីតែពេលនេះខ្ញុំយល់ហើយថាហេតុអីគេមិនលុយទិញកាបូប brand name លោកសាច់អី អត់ទេខ្ញុំនឹកឃើញមនុស្សម្នាក់ នឹកឃើញអ្នកណា គេខ្លាចជាប្រពន្ធអ្នកផ្សេងទៅហើយតែកុំបន្ទោសគេអីខ្ញុំឲ្យរបស់ដែលគេត្រូវការមិនបានមុនប្រឡងសង5នាទីខ្ញុំទើបបានដឹងតាម Facebook គេ ហេ ណាចាំបានទេមេតាវិនលីនប្រាប់ថាគាត់សម្ដែងល្អពេលដែលគាត់ប្រឡងមានមិត្តយកយន្តសិនឲ្យគាត់បៀមហើយក៏ប្រឡងជាប់ខ្ញុំក៏ដូចគ្នាហើយមានមិត្តម្នាក់ប្រាប់ខ្ញុំថាពូពេលឧបសគ្គរៀនបែបម៉េចធ្វើឲ្យខ្ញុំមានការរឹងមាំឡើងគិតក្នុងចិត្តថាជិះសេលរកពី A ដល់ Z មិនបាននៅតែអាចធ្វើបានខ្ញុំក៏ត្រូវធ្វើឲ្យបាន លោកចំអកខ្ញុំអី អ្នកណាថាដឹងថាលោកគ្រូជេរយូរប៉ុណ្ណាទេគាត់ប្រាប់ថាគិតអ្វីកុំឲ្យឆេះឆាវពេកត្រូវធ្វើតាមនាងមើលឲ្យបានឆ្ងាយបន្តិចអរគុណ Cheers Cheers ហូលី ចា៎ សោះច្រើនទេ នៅពីឈុតទី អូខេពេលនេះមិនតាន់ប្រើស្អាតចាំយកមកឲ្យព្រោះថានាងត្រូវត្រៀមមង្គលការអូខេ ចា៎អូខេហេមួយរយៈនេះអ្នកគ្រូ happy រឿងអ្វីទេ មិនដឹងទេតែមួយរយៈនេះគាត់ happy មួយខែនេះគាត់ជេរខ្ញុំតែមួយលើកទេ មួយលើកពិតទេ ហើយទៅធ្វើការសិនហើយ អោះយកនេះទៅកម្មវិធីមែនទេ យប់នេះខ្ញុំត្រូវទៅប្រមាញ់ហត្ថលេខាអ្នកនិពន្ធ អ្នកណាចេញសិភៅថ្មី គ្រាន់តែរលែងឲ្យខ្លួនឯងកុំឲ្យងប់ងល់នៅ office ថ្ងៃនេះផាត់មុខស្អាតណាស់ណនេះផាត់ម្សៅច្រើនឬក៏ស្បែកពណ៌ស៊ីចម្ពោះអូហូ ហាលោកជាគ្រូម៉ាក់មើលមិនដឹងទេ ប្រកាសជាដឹង ត្រូវហើយនិយាយពីតុចិនហូលីរៀបការចុងខែនេះហើយត្រូវឲ្យអ្នកផ្សេងតាមការងារហើយ ឲ្យតែឈិនជួយទៅជើងជ្រូកខរ៉ូបូតាអន្តើ មិនបានហូបទេអីត្រូវហើយថ្ងៃនេះលោកទៅសវនកម្មក្នុងទឹកតកកនៅមានតែយកហូបចុះក្មេងៗហូបរួចហើយ ទើបមកពីដល់លេងហ៎ ខ្ញុំមានលុយទិញ តាមសប្បាយចង់ អរគុណ អរគុណអរគុណ អរគុណ ជាលោកទេអី បើនាងដឹងថាជាខ្ញុំនាងមកដែរទេ អរគុណ ចេញតាមសប្បាយ មិនចង់ជឿទេថាលោកចូលចិត្តមកពិធីបាក់សម្ពោធសិភៅ នាងច្រើនច្រើនដែលនាងមិនអាចស្មាតដល់តែមិនអីទេខ្ញុំនឹងឲ្យពេលនាងបានសិក្សាខ្ញុំសុំទៅខាងនោះសិនណានាងដើរមួយសិនទៅ អូខេបា អូ ន ខេ ភ្លក់តែផ្កាបន្តិចទៅ អរគុណ គិតថាយ៉ាងម៉េចដែរ ល្អណាស់ ហេ no man អាយវ៉ែនចៃដន្យមែន អូខ្ញុំមកជាមួយមិត្តស្រីគឺចង់មានចំណេះដឹងខ្លះចាំមិនដែរពេលនេះក្រុមហ៊ុនខ្ញុំកំពុងតែ សូមទោសផងណាខ
ថ្ងៃនេះខ្ញុំមកជាមួយមិត្តភ័ក្តិទំនេរចាំនិយាយគ្នាហើយចាំខ្ញុំទេរកណាបាយបាយ ណូមែនពេលនេះចង់ទៅច្រើនកន្លែងទៀតទៅវិញទៅ លឿនម្លេះទិញសភៅរួចហើយហ៎ រួចហើយខ្លាចនឹងឆាប់ធុញ អូខេតោះ ជិតមានការតាំងពីពណ៌ថ្មីហើយ ប៉ិតអីប្រសាណា ដល់វៀនហើយ អូខេ អូខេសូមស្វាគមន៍មកកាន់ពិធីសម្ពោធសិភៅថ្មីរបស់ដននេះក៏ដល់ពេលហើយអញ្ជើញដននិយាយជាមួយនឹងពួកយើងបន្តិច ជាដំបូងសូមអរគុណមិត្តដែលទោះជាស្លាប់ក៏មកចូលរួមពិធីសម្ពោធសិភៅថ្មី អ្នកដែលស្គាល់ខ្ញុំនឹងថាខ្ញុំចូលចិត្តទាំងពីរយ៉ាងមួយគឺសិភៅពីរគឺទេសចរនិងរូបថតច្រើនឆ្នាំមកនេះខ្ញុំប្រើពីយ៉ាងច្រើនលុយយ៉ាងច្រើនទៅជាង50ប្រទេស អូហូ ប៉ុន្តែសម្រាប់មុនទៅហើយសិភៅមួយក្បាលនេះមិនមែនសិភៅទេសចរលៀងចម្រះចិត្តនោះទេមិនមែនជាការឡាយទេសចរឬទិញសិភៅនេះយកទៅឲ្យអ្នកដែលមានទម្ងន់ឬមួយក៏អ្នកលើឈាមអ្នកមានជំងឺបេះដូងខ្ញុំថាទុកឲ្យស្រួលទៅវិញកុំឲ្យប៉ះពាល់ជាដាច់ខាត ព្រោះសិភៅនៅក្នុងដៃគ្រប់គ្នានឹងអានឃើញថាការខ្ញុំនៅប្រេស៊ីលវានឹងត្រូវពីរ៉ាន់ចាខំដាច់ដៃប៊ីធ្លាក់ចណ្ដាលកម្មទី200លើដំបូលពីរ៉ាមីតណា អូ លើពីស្មៅយ៉ាងធំនៅក្នុងតង់ដេកជាមួយនឹងតាវស្រែកឃ្លៀនជាង10ក្បាល អូហូ អូហូ កំពុងសពភីងនៅអាមេរិកខាងត្បូងត្រូវបានគេយកកាំភ្លើងជុំអាប់ជុងដើមទ្រូងចង់ហូបអីដែរ អ្វីក៏បានស្រេចលោកចាស់ អាហារថៃឡទេ ខ្ញុំមិនចូលចិត្តហូបហិល អាហារជប៉ុន ខ្ញុំមិនចូលចិត្តហូបរបស់ឆៅ អញ្ចឹងចាំគិតពីក្រោយទៀត អូខេអេមកខាងនេះ ហ៎ហាងនៅខាងនោះ មនុស្សស្រីពាក់អាវសជារៀមច្បងនៅអូហ្វីសអួតថាមានបទពិសោធន៍ច្រើនជាងចូលចិត្តបដៅខ្ញុំ អូក៏ល្អដែរហើយ សួស្តី អាយវ៉ែន អេស្លី សួស្តី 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 សូមណែនាំឲ្យស្គាល់នេះគឺវិវៀន សួស្តី សួស្តី នេះគឺពូអ្នកទំនេរអត់មានការងារ គេ ធ្វើ ថាឯងនឹង ពួកគេតែងតែចាប់ក្រុមអានសិភៅរួចហើយក៏ណាត់គ្នាមកទីនេះណា អឺ ចូលចិត្តអានសិភៅដោះដូរចំណេះដឹងបើសិនជាចាប់អារម្មណ៍អាចជជែកនឹងគ្នាបានថែមទៀត មែនអាចចូលក្រុមគ្នាបានសំទោសខ្ញុំមកយឺនខ្ញុំខកខានអ្វីហើយមែនទេ មិនប្រហែលទេដនទៅតែសម្ពោធរួចមិញនេះឯង ខ្ញុំក៏ស្រូតហើយខ្ញុំទិញសភៅលោកច្រើនណាស់លោកត្រូវចុះហត្ថលេខាឲ្យខ្ញុំផង មានបញ្ហាខ្ញុំណែនាំឲ្យស្គាល់នេះគឺវិវៀនហើយនេះគឺសាន់នីភ្ញៀវប្រចាំរបស់សមាគម សួស្តី សួស្តី ណែពូជើងកំពុងស្វាគមន៍វិវៀនចូលមកសមាជិកក្រុមពូជើង ណែជួយកាន់ផងលើកនេះវេនខ្ញុំរើសហើយខ្ញុំរើសយកជូនីជីវ៉ាវៀនណាបេរឿងល្បីរបស់បុរសតាស្គាល់ទេ មិនស្គាល់ទេមួយក្បាលនេះមិនដែលអានទេ មិនអីទេខ្ញុំបានចប់ហើយខ្ញុំបាននេះខ្ចី ល្អណាស់ ប៉ុណ្ណឹងហើយអរគុណខ្ញុំវានឹងភ្លេចផ្ញើខ្លួនផងណា ពេលនេះក្រុមហ៊ុនលោកមានព័ត៌មានធំ សម្ដៅលើ Sir Fulin អេស្លីនឹងតាមដានព័ត៌មានសេដ្ឋកិច្ចដែរ ព័ត៌មានធំយ៉ាងនេះមិនដឹងទៅចម្លែង ធម្មតាគឺនាងដាត់ទុនឬមួយកលេងភីហ៊ុនដែរ អត់ទេ គ្រប់គ្នាក៏គួរតែមានគោលដៅនៅក្នុងការគ្រប់គ្រងទ្រព្យសម្បត្តិការវិនិយោគក៏ជាជំរឿនដ៏ល្អដែរមានពេលអាចជជែកគ្នាបានណាមិនចាំបាច់ទិញក៏បានដែរទុកថាជជែកគ្នាលេង និយាយបែបនេះគេនឹងគិតថារកភៀវ ព្រោះមិត្តភក្តិទើបនិយាយបែបនេះស្គាល់បែបនេះយ៉ាងដែរទេគឺគាត់បានលុយណាទិញសេះខ្ញុំនេះហើយគឺជាអារោគឲ្យគាត់គឺគាត់ទុកខ្ញុំគឺជាកូនធွာ បានហើយដឹងហើយថាពូកែ ជឿនិញ ហើយលោកប៉ាអ្នកម៉ាក់ចៃដនមែន មែនហើយ នេះមិត្តខ្ញុំអាយវ៉ែន សួស្តីអំប្រុស អាយវ៉ែនតែអញ្ចឹងឯងជាមនុស្សខំធ្វើការនិយាយពីការវិនិយោគមិននិយាយមិនបានគេបបួលឲ្យនាងវិនិយោគទេអត់ទេ
តែប្រាប់ថាចង់ជួយរៀបគម្រោងហិរញ្ញវត្ថុឲ្យបង្រៀនវិធីលេងភាគហ៊ុនហេតុអីសួរបែបនេះបើគេហៅឲ្យនាងទិញខ្ញុំណែនាំឲ្យនាងគិតឲ្យបានល្អខ្ញុំមិនបានប្រាប់ថាចង់ទិញខ្ញុំមានមិត្តស្គាល់បាននេះពេលនេះខាត់ដើមធ្ងន់មិនបានដូចអាយវ៉ែននិយាយកុំថាខ្ញុំចេះដឹងអីតែខ្ញុំថាម្នាក់នេះទុកចិត្តមិនបានអាយវ៉ែនចូលចិត្តអួតបន្តិចមែនតែគេជាម្ចាស់ធនាគារគ្រប់គ្រងការវិនិយោគក្រុមហ៊ុនទើបទិញយក Fulin នាងក៏ដឹងដែរគេមិនបោកខ្ញុំទេខ្ញុំគ្រាន់តែបំណងល្អទឿននាង Ashley ខ្ញុំដឹងថាបទពិសោធន៍ឡើងសាវនាការនាងច្រើនជាងខ្ញុំពូកែជាងខ្ញុំតែមិនមែនបានន័យថាផ្នែកផ្សេងល្អជាងទេកុំចេះដឹងរឿងផ្ទាល់ខ្លួនខ្ញុំស្គាល់មិត្តប្រុសខ្ញុំច្បាស់យ៉ាងណាក៏ដោយអរគុណដែលបារម្ភមានអ្វីមែនទេសុំទោសខ្ញុំមានការបន្ទន់ត្រូវឆាប់ទៅមកពេលនេះខ្ញុំប៉ាចុះទុកខ្ញុំប៉ាវិញហើយចាំណាត់គ្នាសាជាថ្មីអូខេបាយបាយនៅសុកស្រាប់តែទៅវិញហ៎ហេចិនដាយន្តមិនប្រក់ក្តីប្រាប់សន្តិសុខទៅមានអ្វីមែនទេសុំទោសជួយមើលផងចន្ទាយន្តមិនកម្រើកចុចយ៉ាងណាក៏មិនកម្រើកដែរចាំខ្ញុំប្រាប់ជាងជូនរងចាំសិនទៅណាលឿនបន្តិចទៅអរគុណស្រាប់ហើយខ្ញុំណាត់ហ្វានីឲ្យយកសម្បត្តិមកចាំនៅទ្វារសាក់ទេរកគេទៅសាក់មើលក៏បានអត់មានសេវាសាក់របស់បងមើលតែមិនចេញដូចគ្នាហើយមានតែរងចាំនឹងហើយចាំបានទេថាកាលនោះពួកយើងទៅញូវយ៉កទៅលេងប៉ាធွာជឺនីងថ្ងៃទី2ទៅអគារ Empire State ជាមួយនឹងជឺនីងថ្ងៃហ្នឹងសែមក៏នៅជាមួយដែរកាលនោះមិនតាន់បែកគ្នាទេយើងជិះចដាយន្តទៅជាន់ទី55ហើយចដាយន្តក៏ខូចអូនចាំបាត់ដែរទេជាប់ឡើង2ម៉ោងឯណោះកាលនោះកូនយើងគេសម្រក់ទម្ងន់ធ្វើឲ្យដៃជើងគ្មានកម្លាំងសំណាងហើយដែលបងច្បាច់ដៃឲ្យរហូតកុំអីតម្រាំទៅដល់ជាន់ខ្ពស់បំផុតច្បាស់ជាត្រូវហៅឡានពេទ្យហើយមកពីបងនឹងតាមចិត្តកូនពេកថត់ក៏ព្រោះតែបងស្គមក៏ព្រោះតែបងដូចគ្នាបន្ទុះបងទៀតហើយចុះអ្នកណាដែលនាំកូនទៅសបហ៊ីងទិញខោអាវនៅអ៊ីតាលីមិនមែនជាបងទេដឹងហីជាងមកហើយពួកលោកចិត្តចេញបានហើយលោកចាំមិនហើយមិនអីនោះទេលោកប៉ាអ្នកម៉ាក់កាត់អីអត់មានរឿងអីកាត់ឡើងទៅនាងកាត់អីដែរអត់អញ្ជើញទៅអង្គុយសម្រាប់សិនទៅសុំមកកាត់ទៀតយកដប់មកណែចែកាត់អីអត់ហ្នឹងឯកសារក៏យកមកហើយមិនក៏មិនព្រមឲ្យទៅហៅតែស្រាមិនព្រមនិយាយស្ដីទាត់តែសោះនៅផ្ទះមានបងប្អូនប្រហែលនាក់ខ្ញុំបងគេមានប្អូនស្រី2នាក់ទៀតប៉ាស្រឡាញ់ឯងឬស្រឡាញ់ប្អូនស្រីកាលនៅពីតូចខ្ញុំធ្វើខុសប៉ាខ្ញុំក៏វាយខ្ញុំពេលប្អូនស្រីខ្ញុំធ្វើខុសប៉ាខ្ញុំក៏វាយខ្ញុំទៀតមានប៉ាវាល្អហើយហ៎ស្អីគេល្អត្រង់ណាខ្ញុំប្រាប់ឲ្យដឹងចុះប្រើដងប្រដាប់ជូតផ្ទះខ្ញុំក៏មានសាច់មានឈាមត្រូវគាត់វាយខ្ញុំពិតជាឈឺណាស់ចែមិនធ្លាប់ធ្វើមិនដឹងទៅត្រូវហើយម៉ាក់មានកូនតែម្នាក់កូនតែម្នាក់បែបនេះគាត់ស្រឡាញ់ស្លាប់ហើយលោកគ្រូត្រូវឬអត់ត្រូវ Yes អញ្ចេះចុះសាកនេះពណ៌សពណ៌ក្រហម water ជារ៉ាំជីនសាកមើលទៅចាំមិនហ្នឹងមុននេះសាកហាញ់តើលោកគ្រូអញ្ចេះចុះសាកភ្លួរបស់ខ្ញុំទៅថាជាអ្វី
ណែឈប់បានហើយណែ អត់ទេ ចាយផឹកចានជ្រុលហើយណែបានហើយណែចាំខ្ញុំជូនចាយទៅផ្ទះ ខ្ញុំមានរឿងសម្ងាត់ចង់ប្រាប់ខ្ញុំចេះញាក់តិចអណ្ដាតក៏មូបានដែរ ខ្ញុំក៏ចង់ប្រាប់រឿងសម្ងាត់ចាយដែរប៉ាខ្ញុំក៏ចេះមូនដាតដែរហើយបន្តមកដល់ខ្ញុំក៏ចេះមូនដាតដែរ ត្រូវហើយឯងចេះមូអណ្ដាតដែរ មែនហើយ លោកគ្រូឲ្យលេងអីមិនដឹងទេ ចង់ស្លាប់ហើយមែនទេ ចាត់ដល់ហើយ ណែជួយគិតលុយតុកនេះនិងតុកនោះចុះបញ្ជីខ្ញុំចុះបានណែខ្ញុំទៅយកឡានសិននាងទៅគ្រាអេស្លីចេញមកអូខេហើយម្យ៉ាងទៀតហើយនាងជួយមើលអាប្រែតនោះឲ្យខ្ញុំផងណាស្ដាប់បានទេហ៎ ឲ្យមើលអី ខ្ញុំចង់ផឹកទៀត ប្រយ័ត្នផង ចង់ផឹក ហេតុអីស្វឹងដល់ថ្នាក់នេះ នាំខ្ញុំទៅទៀត ឡើង មែ ឡា ន នសិន ទេ ទៅឆាប់ឡើងឡានទៅ លោកដឹងទេខ្ញុំជាកូនស្រីតែមួយខ្ញុំមានក្តីសុខខ្លាំងណាស់ មេទ្វីលិនឯកសារនឹងអាវអេស្លី លោក នៅ មិន ទីនេះ ដឹងគ្មានអ្នកណា ហើយ ដឹង ផ្ទះរបស់គាត់នៅឯយើងនឹងហើយ លោកគ្រូលៀនខនជូនខ្ញុំទៅវិញខ្លួនឯង បាយបាយនៅសិនហើយ ណាជប់សិនចាំខ្ញុំជូននាងទៅវិញណា ខ្ញុំគ្រាន់តែនិយាយលេងទេ ខ្ញុំនិយាយមែនតើ តាមចិនហ៊ានណាត់គេចេញមកតែមិនហ៊ានជូនទៅផ្ទះសំជាកូនប្រុសដែរទេ អ្នកណាថាណាត់ខ្ញុំគ្រាន់តែមកយកឯកសាររួចហើយទៅវិញមិនដឹងហេតុអីគាត់មិនព្រមឲ្យខ្ញុំទៅវិញ មិនមែនទេគាត់ញ៉ែឯងហ៎ អត់ទេមិនបានប្រាប់គាត់ថាញ៉ែតែខ្ញុំបានន័យថាយប់នេះត្រូវតែមានអ្នកនៅជាមួយគាត់ ទាំងពីរអ្នកគ្មានអ្វីពិតមែនទេ ហើយនាងមិនមែនជាអ្នកសួរមុនគេទេដឹងត្រឹមថាពិតគឺពិតគេគឺគេ មិនបាច់ទេប៉ុន្តែខ្ញុំមិនអាចឃើញលោកគ្រូខឹងដល់ម្លឹងទេប្រាប់ឲ្យខ្ញុំនៅយាមឯងទៀតផង ណែមិនក៏នាងមិនសួរលោកគ្រូនាងឲ្យដឹងទៅហេតុអីត្រូវជូនអេស្លីទៅវិញ ឲ្យខ្ញុំសួរចង់ឲ្យគាត់ជេរខ្ញុំហ្មង ណែមិនមែនទៅខាងនោះទេហ៎ ឯងក៏មិនគួរទៅខាងនេះដែរ ខ្ញុំជូននាងទៅវិញ ថ្ងៃសម្រាប់ត្រឡប់ទៅរកម៉ាក់ ទៅដល់ណា ធូគួរវ៉ាន ធូគូវ៉ាន់ដូចគ្នាហ៎ណែចាំខ្ញុំផង គេសិនទៅហេតុអីក៏ស្វឹងដល់ថ្នាក់នេះយប់នេះបើមិនជួបខ្ញុំច្បាស់ជាកើតរឿង មិនបាច់មកល្អនឹងខ្ញុំទេហេតុអីខ្ញុំមិនមែនព្រាថានីហេតុអីមនុស្សប្រុសត្រូវមានស្រីហេតុអីមនុស្សស្រីសពតែល្ងងហេតុអីក៏គ្មានអ្នកណាស្រឡាញ់ខ្ញុំ មិនថាគ្មានអ្នកណាស្រឡាញ់នាងមានអ្នកស្រឡាញ់នាងណា គ្មានអ្នកណាស្រឡាញ់ខ្ញុំគ្មានអ្នកណាស្រឡាញ់ខ្ញុំទេ មិនក៏ថាគ្មានអ្នកស្រឡាញ់កុំធ្វើបែបនេះខ្ញុំអាណិតនាងណាស់ដឹងទេ ហើយលោកមិនដឹងទេថាខ្ញុំហត់ប៉ុណ្ណាខ្ញុំហត់កម្រិតណា ហ
ដឹងអញ្ចឹងជីឡានតិចទៀតមិនគួរដើរឆ្ងាយយ៉ាងនេះនោះទេ ខ្ញុំដើរឡើងស៊ាំហើយបើខ្លាចទៅវិញទៅមិនបាច់ជូនទេ មិនបានសន្យាឲ្យថាជូនទៅ អូឯងធ្លាប់ដឹងទេច្រើនឆ្នាំមុនធ្លាប់កើតរឿងលួសព្រលឹង ជារឿងអីទៅ មានកូនក្មេងម្នាក់ទិញនំប៉័ង6ដុំទាំងជឹងពេលគេចង់ហូបពេលបើកប្រអប់នំប៉័ងក៏បាត់ទៅអស់គេងើយមុខឡើងឃើញមនុស្សស្រីអាវក្រហមសក់វែងសម្លឹងគេដឹងទេថានាងនិយាយអី គេនិយាយថាម៉េច នំប៉័ងជាប់នៅលើកម្រង អើយនាងទៅស្ដាប់ឮមកពីណាទៅកាលពីខ្ញុំនៅក្មេងខ្ញុំក៏អាសាមកទិញនំប៉័ងនៅម្ដុំនេះដែរមិនដែលឮរឿងនេះទេក្រុមហ៊ុនអចលនទ្រព្យនៅកាច់ជ្រុងនេះពីមុនគឺជាសាលាមត្តេយ្យខ្ញុំរៀននៅ2នោះឯងដឹងដែរអត់ អញរៀនទីនោះហីខ្ញុំក៏រៀនចប់ទីនោះដែរខ្ញុំចប់ចំនួនទី2ខ្ញុំចប់ចំនួនទី1 ម៉ាក់ខ្ញុំកេងហើយណា ចាអាជីទៅគេបានហើយកូនឈប់មើលទៅ ម៉ាក់កុំរវល់ម៉ាក់ មកហើយហ៎ ចាហេតែគេបានហើយសំ5នាទីនេះឯងមើលកូនរឿងខ្មោចរាល់ថ្ងៃបងក៏កាន់កំបិតគួនអ៊ីរាល់ថ្ងៃដូចគ្នាអេដូចបងគេហៅថាហាត់ប្រានមិនមែនលើកតបវាយគ្នាតែគេងទៅហើយចៃហូឈុំនិយាយទៅឲ្យលឿនឡើងលឿនឲ្យលឿនឡើងប្រយ័ត្នផងអេពួកឯងល្មមគេងបានហើយ រកអីហ៎ រូបកាលរៀនមកតៃ រកធ្វើអី ម៉ាក់កំសួរអីតាបានទេ រកមើលក្នុងថង់ពណ៌លឿងក្រោមគ្រែរបស់ឯងការនៅរៀនមកតៃម៉ាក់ទុកក្នុងនេះ កាត់អីនឹងកូន អាប៉ែលើកើនឹងពិតមែន កូនលើកើជាង ឈឺបាយថងគិតថាខ្លួនឯងជាមួយនឹងអាជើគឺជាគូសង្សារអានតាមសារដែលបានឆាតរកគ្នានៅមានការចែកចង់ផងដែរហើយមានកាដូឲ្យគ្នាទៅវិញទៅមក យើងត្រូវតម្រាំទៅរកតំណែងតំណងប្រុសស្រីវាមិនមែនត្រឹមតែការជួញដូរតែមួយមុខទេ ទោះជាមិនសូវទំនងថាតាំងពីអ្នកពាក់ព័ន្ធជាមួយគ្នារឿងលុយកាក់មនុស្សស្រីគឺមិនទាន់គ្រប់អាយុបទល្មើសនេះគឺកិច្ចមិនផុតទេ រួមភេទជាមួយក្មេងរឿងនេះខ្ញុំគិតថា អើអ្នកម៉ាក់មានសក់ស្កូវហើយ ត្រង់ណា ត្រង់នេះបានហើយចេញទៅគួរឲ្យធុញ ដូច្នេះបើគិតទៅ ដល់ណាហើយ នេះរឿងក្តី18បូកមិនសមចំពោះយុវវ័យនិងកូនក្មេងទេចាញ់ទៅ តែអាចនៅជាមួយអាណាព្យាបាលបានតើ យ៉ាងមិនដែរជួយសៀនកូនជួយយ៉ាងមិនដែរ ជាដំបងពាក្យថា dating មកពីណាមានអត្ថន័យបង្កប់ឬក៏អត់ វាពិបាកយល់ណាស់ចាំអ៊ំយក CD យកមកឲ្យមើលក៏ចប់ទៅហើយ ហេ គឺត្រូវទៅមើលជាមួយនឹងប៉ាអ្នកម៉ាក់ធ្វើឲ្យយល់ច្បាស់ ខ្ញុំសួរថាពួកអ៊ំយល់ថាពាក្យ dating ដែរទេហេតុអីបានជាប្រើពាក្យថា dating មើលទៅឯងគឺដូចជាយល់ច្បាស់ណាស់និយាយស្ដាប់តិចទៅ តាមពិត dating ចេញមកពីភាសាជប៉ុនហៅទូទៅថា dating តាមពិតទៅវាគឺជាការតាក់ទងគ្នា ហាននេះអូនអាចគេមើលអ្វីមែនទេហេតុអីបានជាគេដឹងគ្រប់រឿង កូនប្រុសយើងធំហើយគេរើសសិភៅអានខ្លួនឯង ពិតមែនហើយមិនចាំបាច់ឲ្យអ្នកម៉ាក់រើសឲ្យទេសិភៅបន្តខ្ញុំនឹងអានរបស់អ្នកម៉ាក់មានឈ្មោះថាបុរស ប៉ុណ្ណឹងបានហើយទៅយកតែផ្កាមក បាទ បកមករឿងឈៀងប៉ាយធំវិញពីថ្ងៃនេះយំសោកជាមួយនឹងប្រពន្ធខ្លាំងណាស់ ពិតមែនទេប្រពន្ធមិនខឹងទេ អាយ៉ានៃជាមួយក្មេងមិនខឹងមិនបានទៅតែពីថ្ងៃនេះគឺមានការផ្លាស់ប្ដូរចាប់ផ្ដើមធ្វើលែងដឹងលឺអីហើ មិន យ សមទេមិននឹងអាចខ្លាយទៅជាអញ្ចឹង លឺប្រាប់ថាប្រពន្ធគិតតែពីធ្វើការពីអ្នកប្តីប្រពន្ធគ្មានអីនឹងគ្នា ហេតុផលប្តីផ្ដាស់រឿងប្តីប្រពន្ធមិនមែននៅជាមួយគ្នាព្រោះតែរឿងសេចនោះទេហេមកតាំងពីកាលហ៎ហើយមកធ្វើអ្វីអស់សំណាយទៀតអាក្បាលខូច ក្មេងសម័យនេះគេឆាប់ដឹងដោយកូនស្រីខ្ញុំក៏ដឹងគ្រប់យ៉ាង
មិនដឹងក៏សើចក្នុងអ៊ីនធឺណិត សើចក្នុងអ៊ីនធឺណិតមកជួបមនុស្សដូចជាឈឺប៉ៃថងច្បាច់ជាស៊ុយ ដូច្នេះសារដែលគេឆាតរកគ្នាត្រូវឆែកឲ្យលំអិតតើបាននិយាយពីបាក់ការីនេះសំខាន់ណាស់យ៉ាងម៉េចនៅលួចទៅស្ដាប់ក្នុងសវនាការទៀត លួចទៅមិនហ៊ាននិយាយទេ ថ្ងៃក្រោយដើរផ្លូវជាមួយគ្នាហើយ ហេទៅសួរមកទៅជប់នេះញ៉ាំបាយកន្លែងណា មិនបាច់សួរទេមានជប់លៀងនៅសមាគមអ្នកចូលចិត្តអាន អ្នកចូលចិត្តអានគួរឲ្យចាប់អារម្មណ៍មែន សង្ស័យរវល់ពេកទើបចង់លំហែខ្លះអ្នកទាំងគ្នាខ្ញុំសុំទោសចៃដននេះគឺជាប់ញនៅខាងក្រោមទើបបានច្រឡំមកជិត អេមកអង្គុយនេះមកទុកកៅអីឲ្យហើយឆាប់ឡើងអង្គុយមក មកគ្រប់ហើយចាប់ផ្ដើមហើយណាសៀវភៅនេះនិយាយពីបុរសត្រូវតែឲ្យបុរសនិយាយមុនទៅបានត្រូវហើយដល់និយាយមុនទៅ អូខេខ្ញុំនិយាយមុនជួននេះជីវ៉ាឋានៈប្រាប់ថាមនុស្សប្រុសហើយនិងមនុស្សស្រីមានគំនិតចំពោះស្នេហានឹងរៀបការមកដូចគ្នាទេចំណុចនេះខ្ញុំយល់ស្របចំពោះមនុស្សប្រុសញ៉ៃគឺញ៉ៃមិនពាក់ព័ន្ធនឹងជីវិតរៀបការទេ មែនហើយខ្ញុំទៅតែដឹងថាមនុស្សស្រីពិតជាល្ងងខ្ញុំគិតថាមិត្តប្រុសសំខាន់ជាងអ្វីទាំងអស់ តាមពិតចំពោះមនុស្សប្រុសស្នេហានឹងទាត់បាល់ផឹកស្រាលេងស្គីទេសចរស្តៀងគ្នាជាការរីឡែកជាការប៉ះប៉ូវស្របគ្នានេះចង់ដូរក៏ដូរភ្លាម គិតទៅក៏ត្រូវដែរមនុស្សប្រុសរវល់ខ្លាំងគ្មានពេលហូបបាយជាមួយនឹងមនុស្សស្រីតែអាចឆ្លៀតពេលទៅផឹកស្រាជាមួយនឹងមិត្តភក្តិ អញ្ចឹងប្រុសប្រភេទណាដែលចូលចិត្តធ្វើមិត្តប្រុសតែមិនចង់រៀបការ តែខ្ញុំចូលចិត្តរៀបការភាពកក់ក្ដៅនៅក្នុងគ្រួសារវាល្អណាស់ចែកចង់គ្នាមួយជីវិតមិនចោះសម្រងគ្នាទោះជាប្រុសក៏ត្រូវរកសុវត្ថិភាព សានីសួរដនទៅវិញទេព្រោះសតតែដនដែលមិនទាន់រៀបការ មែនហើយ ខ្ញុំទៀតហើយខ្ញុំប្រាប់ហើយខ្ញុំជាបាសីដែលមានសម្បុកហោះហត់ហើយក៏មកវិញប៉ុន្តែមិនជួបប៉ុន្មានក៏ចង់ហត់ទៀត ព្រោះថាបាសីចូលចិត្តទៅណាមកណាមួយទេសភាពដែលខុសប្លែកគឺជាសេរីភាពរបស់វាអារម្មណ៍ឈរលើទឹកដីធំគឺពិតជាល្អណាស់ ជនរងគ្រោះអាចេព្រមលក់សេវាកម្មខ្លួនឯងហើយរលឹកក៏បានលុយពីចុងចោត 2000 ទៅ 5000 អាចេព្រមសារភាពថាដំបងគេលក់ខ្លួនដើម្បីរលុយទិញសម្លៀកបំពាក់ថ្លៃមិនយល់ទេថាក្មេងសម័យនេះគេគិតពីអីដោយរាងកាយត្រឹមតែជាឧបករណ៍សម្រាប់ពួកគេ ខ្ញុំគិតថានាងមកពីបរទេសគួរតែ មានទស្សនៈទលាជាងនេះអី ខ្ញុំមិនបានន័យថាពួកគេធ្វើត្រូវទេ អាចេតែអាយុ15ឆ្នាំកាលខ្ញុំអាយុ15គិតតែពីរៀនតែម្យ៉ាងគត់មកដល់ផ្ទះគិតតែពីធ្វើកិច្ចការផ្ទះ កាលដល់ខ្ញុំអាយុ15ឆ្នាំខ្ញុំបានប្រាប់អាកធាត់នៅជិតផ្ទះរបស់ខ្ញុំនោះខ្ញុំកើតចេញពីឃ្លៀករបស់ម៉ាក់ ហើយគេថាម៉េចដែរ គេថាប្រកាសណាតែណាក៏កើតចេញពីឃ្លៀកទាំងអស់ហ្នឹង ហូហេតុពេកហើយណាដល់គ្នាធ្វើមានតាសញ្ញាណបានហើយនៅ អំពាក់ព័ន្ធអីដែរ បើមិនបានឃើញផ្ទាល់ភ្នែកខ្ញុំក៏មិនជឿដែរ នេះដល់ថ្នាក់ឃើញចុះបើមិនឃើញគេធ្វើអីខ្លះទៅ ជីសេលកាតអីឬអត់មិនហ៊ានមើលមែនទេ សង្ស័យមកពីធ្លាប់ស្គាល់អាចេនិយាយគ្នានៅសាលាទើបយកមិនបាន ខ្ញុំយល់ អូខេថ្ងៃនេះប៉ុណ្្នឹងសិនចុះត្រឡប់ទៅសម្រាប់ទៅ
ថ្ងៃស្អែកចាំពីគ្រូគ្នាថាត្រូវស៊ូបែបណា ខ្ញុំមិនអីទេលោកគ្រូបន្តទៀតចាស់ នឹងច្បាស់ហើយហើយចុះ Quinton ខ្ញុំអូខេ ឡោះបានចាំបន្តទៀតទៅសុំស្ដាប់យោបល់ ខ្ញុំគិតថា ក្លឹបជាផុសតាំងយ៉ាងច្បាស់ជាទូទៅរួមភេទជាមួយក្មេងមិនតាន់គ្រប់អាយុមានកំហុសស្រាប់តែហើយ ហើយរឿងបង្ខំរួមភេទតាមទ្វារធំគ្មានរូបជាផតតាំងមានតែសម្ដីរបស់អាចេប្រហែលជាស៊ូបានទោះជាខ្លួនអាចេប្រាប់ថាមិនបានយល់ព្រម ដូច្នេះតួអាចេយល់ព្រមឬមិនយល់ព្រមមានផលចំពោះការកាត់ក្តី លើកមុនពួកអញទៅជាមួយខ្ញុំចាំបានទៅទូធួនបំផុតដែលខ្ញុំប្រាប់ប៉ុន្មានជីសែល ជាប់គុកមួយជីវិត មែនហើយបើអជើជួបព្រមខ្លួនឯងអាចសម្រានទោសដល់ទៅ4ឆ្នាំតើមែនទេ ហេតុអីក៏ដឹងថាគេយល់ព្រមឬអត់ គឺចិត្តគេចិត្តយើងសារគិតថាអជើនៅក្នុងស្ថានភាពដែលមិនជល់ព្រមហើយត្រូវបង្ខំឲ្យធ្វើបែបនេះអារម្មណ៍ក្រោយពីនេះទៅតើនឹងទៅជាបែបណាទៅ ខឹងយ៉ាងខ្លាំង មិនចង់ឃើញឈាវបៃថងទៀត បើអញ្ចឹងអារម្មណ៍ដែលបានកើតឡើងនឹងបង្ហាញតាមសារឆាតបែបណា ជេគេមិនតបសំណួរ លុបលេខទូរស័ព្ទគេចោល ឯកសារលើតុគឺជាទិន្នន័យឆាតអាចេជាមួយនឹងឈឺប៉ៃថងក្រៅពីរួមភេទតាមទ្វារធំនេះប្រហែលគឺជាចំណាយដែលជើងត្រូវការ 人戰埋頭全力向前，迎照着挑戰。有你做我的一張靠椅，人人尋求同伴